America និងសម្ព័ន្ធមិត្តប្រមានឈប់នាំចូលប្រេងរបស់រុស្ស៊ីខណៈតម្លៃប្រេងកំពុងហក់ឡើងជាង10% America រដ្ឋាភិបាលអាមេរិកកំពុងធ្វើការពិភាក្សាគ្នាទៅនឹងសម្ព័ន្ធមិត្តអឺរ៉ុបរបស់ខ្លួនពីលទ្ធផលនៃការហាមឃាត់ការនាំចូលប្រេងពីប្រទេសរុស្ស៊ីជុំវិញការឈ្លានពានលើប្រទេសអ៊ុយក្រែន រដ្ឋមន្ត្រីការបរទេសអាមេរិកអែនតូនីប្លែងខិនបានថ្លែងប្រាប់អ្នកកាសែតអាមេរិក CNN ដូចជាថាយើងកំពុងតែពិភាក្សាជាមួយនឹងដៃគូអឺរ៉ុបនិងសម្ព័ន្ធមិត្តដើម្បីរកមើលវិធីសម្ rob សម្រួលដើម្បីពីនិតមើលលើការហាមឃាត់នាំចូលប្រេងពីរុស្ស៊ីលោកថ្លែងដូចនេះទៀតថាការពិភាក្សានេះក៏ពាក់ព័ន្ធផងដែរអំពីការធ្វើឲ្យប្រកាសថាវានៅតែមានការឃុតគងប្រេងសម្ស្របទៅនឹងទីផ្សារអន្តរជាតិ ជំន نائ ិរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនលោកមីត្រូកូឡូបាបានធ្វើការសង្កត់ធ្ងន់ថាការបដិការនាំចូលប្រេងរបស់រុស្ស៊ីគឺជារឿងសំខាន់កាលពីថ្ងៃអាទិត្យទី6ខែមិនិនានៅ CNN ចោទសួរអំពីការប្រកាសរបស់ក្រុមហ៊ុនប្រេង Shell និងការបន្តទិញប្រេងរបស់រុស្ស៊ីនិងការបរិច្ចាគប្រាក់ជំនួយសម្រាប់បឧបកើតអ៊ុយក្រែនលោកដីត្រូកូឡេបា បានជំរុញឲ្យក្រុមហ៊ុន Shell និងក្រុមហ៊ុន Thamopol Preem ផ្សេងផ្សេងទៀតកាត់ផ្តាច់ប្រភពចំណូលដល់ធមំបំផុតរបស់ទីក្រុង Moscow និងឈប់ទិញប្រេងរបស់រុស្ស៊ីលោកបានបន្តបន្ថែមដូចនេះថាប្រេងនិង Usmann របស់រុស្ស៊ីមានក្លិនឈាមរបស់អ៊ុយក្រែនសូមបញ្ជាក់ថានៅថ្ងៃច័ន្ទតម្លៃប្រេងបានហក់ឡើង10%បន្ទាប់ពីហានីភៃនៃការហាមឃាត់ការនាំចូវប្រេងពីរុស្ស៊ី បានគម្រាមកុំហែងដល់ស្ថិរភាពទីផ្សារពិភពលោកបើតាមការចុបផ្សាយរបស់កាសែត The Gadget នៅព្រឹកថ្ងៃច័ន្ទទី7គឺដំឡៃប្រេងឆៅ Brent ហក់ឡើងដល់13913ដុល្លារក្នុងមួយធុងខណៈដំឡៃវាកាលពីថ្ងៃសុក្រកន្លងទៅមានត្រឹមតែ11803ក្នុងមួយធុងចំណែកឯប្រទេសជប៉ុន ក៏កំពុងតែពិភាក្សាជាមួយនឹងសហរដ្ឋអាមេរិកនិងប្រទេសអឺរ៉ុបផ្សេងទៀតដែរអំពីលទ្ធផលហាមឃាត់ការនាំចូលព្រេងពីរុស្ស៊ីដែរនេះបើយោងតាមការចុបផ្សាយរបស់សារព័ត៌មានជប៉ុន Judo News នៅថ្ងៃច័ន្ទទី7នេះការចុបផ្សាយពីការចូលរួមរបស់ជប៉ុននឹងកើតឡើងក្រោយពេលរដ្ឋមន្ត្រីការបរទេសអាមេរិកលោកអេនតូនីប្លែងខិនបាននិយាយកាលពីថ្ងៃអាទិត្យទី6 ថាអាមេរិកនិងសម្ព័ន្ធមិត្តអឺរ៉ុបកំពុងស្វែងរកលទ្ធភាពបិទការនាំចូវប្រេងពីរុស្ស៊ីនៅពេលសួរពីលទ្ធភាពនៃការបិទការនាំចូវប្រេងពីរុស្ស៊ីលោក Hayro Kassi ប្រធានខុតកាឡៃជប៉ុនបដិសេធធ្វើការអត្ថាធិប្បាយរុស្ស៊ីគឺជាអ្នកផ្គត់ផ្គង់ប្រេងធំបំផុតទី5របស់ជប៉ុនដែលស្មើនឹង3ក្បៀ63%នៃការនាំចូវប្រេងឆៅមកជប៉ុនកាលឆ្នាំមុន រដ្ឋមន្ត្រីឧស្សាហកម្មជប៉ុនបាននិយាយថាគណៈតំណកម្មប្រជាជនរុស្ស៊ីមិនត្រូវបានគេរំពឹងថាប៉ះពាល់ដោយផ្ទាល់ទៅលើសមត្ថភាពរបស់ជប៉ុនក្នុងការធានាពីស្ថិរភាពគុកគងអូស្មန်ធម្មជាតិរបស់ជប៉ុនវាអាចប៉ះពាល់ដោយប្រយោលដល់គម្រោងធមពលផ្សេងសំមយៈថានៅថ្ងៃច័ន្ទតម្លៃប្រេងហក់ឡើងជាង10%បន្ទាប់ពីហានីភៃនៃការហាមឃាត់នៃការនាំចូលប្រេងពីរុស្ស៊ីបានគំរាមគំហែកដល់ស្ថិរភាពទីផ្សារប្រេងពិភពលោក បើតាមការចុះផ្សាយរបស់កាសែត The Guardian នៅថ្ងៃច័ន្ទខែមីនាតម្លៃប្រេងឆៅ Brent ហក់ឡើង13913ដុល្លារក្នុងមួយធុងខណៈតម្លៃប្រេងកាលពីថ្ងៃសកលនោះគឺត្រឹមតែ11803ក្នុងមួយធុង